គេជួយដល់ខ្លួនហើយដល់មានដល់ចំណៃជួយរត់មហាជនជាង 30,000 នាក់នឹងចូលរួមអបអរសាទរខួបលើកទី41នៃទិវាជ័យជំនះ7មករា1979 7មករា2020ខណៈពិធីប្រារព្ធនេះធ្វើឡើងនៅមុខសាលមហោស្រពកោះពេជ្រក្រោមការយកចិត្តទុកដាក់ក្នុងកិច្ចការពារសុវត្ថិភាពសន្តិសុខនិងសណ្ដាប់ធ្នាប់ពីអាជ្ញាធរមានសមត្ថកិច្ចនេះបើតាមការឲ្យដឹងពីអាយដំនាយឧត្តមស្នងទូចនរតអគ្គស្នងការរងនគរបាលជាតិនិងជាប្រធាននាយកដ្ឋានអង្គរៈគណៈអញ្ជើញជាអធិបតីភាពតំណាងឯកឧត្តមនាយឧត្តមស្នងសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិក្នុងកិច្ចប្រជុំត្រួតពិនិត្យផែនការការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងឱកាសប្រារព្ធពិធីបុណ្យខួបលើកទី41នៃទិវាជ័យជំនះ7មករានៅសាលារាជធានីភ្នំពេញឯកឧត្តមនាយឧត្តមស្នងទូចនរតបានបន្ថែមឲ្យដឹងថាកម្លាំងសមត្ថកិច្ចចម្រុះរួមមានកម្លាំងនគរបាលជាតិកងរាជអាវុធហត្ថនិងកម្លាំងកងអង្គរៈត្រូវបានដាក់ពង្រាយនៅតាមទីតាំងជុំវិញកន្លែងប្រារព្ធពិធីសម្ដៅជួយសម្រួលធ្វើយ៉ាងណាឲ្យពិធីមេតិញប្រារព្ធទៅដោយរលូនដែលក្នុងនោះមានការចាត់ចែងពីទីតាំងចំណតរថយន្តច្រកសុវត្ថិភាពចេញចូលជាពិសេសពាក់ព័ន្ធការបង្ហោះ drone ដែលគ្មានការអនុញ្ញាតនិងត្រូវឃាត់ដកហូតរក្សាទុកផងដែរអាយដមឃុងស្រេងអភិបាលរាជធានីភ្នំពេញមានប្រសាសន៍ថាកិច្ចប្រជុំនេះសំដៅសំខាន់គឺការពៀពិធីការពៀថ្នាក់ដឹកនាំនិងការពៀមហាជនដែលចូលរួមក្នុងពិធីបុណ្យអាយដមក៏បានណែនាំឲ្យអភិបាលខណ្ឌដែលពាក់ព័ន្ធធ្វើយ៉ាងណារៀបចំអនាម័យបរិស្ថាននិងសណ្ដាប់ធ្នាប់ជុំវិញទីតាំងប្រារព្ធពិធីក្នុងនោះក៏បានណែនាំឲ្យអាជ្ញាធរនិងសមាជិកពាក់ព័ន្ធយកចិត្តទុកដាក់ខ្ពស់សម្ដៅការពារសុខសុវត្ថិភាពមហាជនឲ្យបាន 100% ឯកឧត្តមអភិបាលរាជធានីភ្នំពេញបានបន្តថាក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញត្រូវតែមានការចូលរួមសហការពីសមត្ថកិច្ចជំនាញពាក់ព័ន្ធទាំងអស់ទើបធ្វើឲ្យពិធីទទួលបានជោគជ័យបើទោះបីជាពិធីនេះយើងធ្លាប់បានប្រារព្ធធ្វើជាច្រើនដងកន្លងមកទទួលបានជោគជ័យជាបន្តបន្ទាប់ក៏ដោយប៉ុន្តែអាជ្ញាធរនិងកម្លាំងមានសមត្ថកិច្ចមិនគួរណាមានការធ្វើប្រហែសក្នុងការការពារសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនិងថ្នាក់ដឹកនាំដែលចូលរួមក្នុងពិធីបុណ្យខាងលើនេះឡើយឯកឧត្តមអភិបាលរាជធានីភ្នំពេញក៏បានថ្លែងអំណរគុណដល់អាជ្ញាធរនិងកម្លាំងសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ដែលកន្លងមកបានខិតខំយកចិត្តទុកដាក់ការពារសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់ពិធីបុណ្យជាតិធំៗទទួលបានភាពជោគជ័យគូបញ្ជាក់ថានេះជាខួបលើកទី41នៃទិវាជ័យជំនះ7មករា1979 7មករា2020ដែលនឹងប្រារព្ធធ្វើឡើងនៅកោះពេជ្រដោយមានការចូលរួមពីមហាជនប្រមាណជាង 30,000 នាក់ក្រោមអធិបតីភាពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាជើង